សួស្តីបងបងជាទីស្រឡាញ់រាប់អានអូបងបងអើយថ្ងៃនេះមកព្រោះស្រូវធីមព្រោះស្រូវនឹងសិតតានារីបងបងហើយសិតតានារីរឹងមាំណាសិតតាមេម៉ាយមេម៉ាយហើយមេម៉ាយមេម៉ាយនឹងសិតតាស្ត្រីរឹងមាំហើយខ្លះក៏ប្តីស្លាប់ទៅខ្លះក៏ប្តីចាកចេញទៅមិនប្រាប់អីអញ្ចឹងណាបងប្អូនពួកគាត់ដល់ខែស្រែខែស្រូវហើយគ្មានប្រុសជួយទេមានតែខ្លួនគាត់ជាទីពឹងខ្លួននឹងឯងហើយគាត់សិតតែជាស្ត្រីរឹងមាំហើយពួកគាត់ក៏ខ្លាំងណាស់ប៉កែប៉កែបងប្អូនអើយជាពិសេសបងបងប្រុសប្រុសណាគាត់ពោះម៉ាយពោះម៉ាយត្រូវការតាក់ទងមេម៉ាយអីនេះភូមិខ្ញុំច្រើនណាបងបងអើយហ្នឹងហើយគាត់ពួកគាត់កំពុងតែព្រោះស្រូវដល់ខែស្រែហើយអញ្ចឹងហើយក៏ខាងខ្ញុំគេព្រោះអញ្ចឹងឯងបងប្អូនខាងបងប្អូនគេព្រោះមិនដែរពួកខាងខ្ញុំហ្នឹងព្រោះហើយបានគេភ្ជួរដីលុបហ៎បងប្អូនជួរដីលុបហើយបានរស់អញ្ចឹងគឺបែបហ្នឹងឯងបងប្អូនមានស្អីទេចង់និយាយថាចង់បង្ហាញបងប្អូនថានេះសិតតាជាស្ត្រីរឹងមាំហើយធ្វើការអីក៏បានដែរធ្វើខ្លួនឯងមិនចាំបាច់មនុស្សប្រុសណាសិតតាមេម៉ាយមេម៉ាយនេះស្អាតស្អាតណាមុខពួកគាត់តស៊ូមានអីទេបងប្អូនអើយប៉ុណ្្នឹងឯងចូលបងប្អូនជួយ like ជួយ comment ជួយ share ហងអរគុណច្រើនបាយបាយ។